បាទសូមអរគុណសាស្ត្រជាថ្មីម្ដងទៀតសម្រាប់ថ្ងៃនេះខ្ញុំមានបទចម្រៀងយើងជួបជុំហើយសម្រាប់នឹងការធ្វើបទបង្ហាញសម្រាប់លោកអ្នកបងប្អូនដែលទើបនឹងយល់ពីរបៀបនឹងការមើលអក្សរភ្លេងក៏ដូចជាអស់លោកអ្នកបងប្អូនដែលកំពុងតែតាមដាននឹងរៀនយល់ស្គាល់ពីអក្សរភ្លេងបន្តិចម្ដងសម្រាប់សៀវភៅថ្នាក់បឋមនៃចម្រៀងវល់មួយរបស់លោកគ្រូសាមរិទ្ធីលោកគ្រូបានរៀបរៀងសម្រាប់លោកអ្នកបងប្អូនសម្រាប់ថ្នាក់បឋមហើយការស្វែងយល់ទៅលើកម្រិតថ្នាក់បឋមមានន័យថាបទចម្រៀងរំពងខ្លះលោកអ្នកបងប្អូនប្រហែលជាធ្លាប់ឮហើយមានអារម្មណ៍ថាបទចម្រៀងហ្នឹងมันពិបាកឬក៏មានអារម្មណ៍ថាស្រួលប៉ុន្តែអ្វីដែលសំខាន់លោកអ្នកបងប្អូនបានសង្កេតទៅលើបច្ចេកទេសដែលនៅក្នុងបទចម្រៀងរបស់ផងយើងបានបញ្ជាក់ទៅលើភាសាឡាតាំង ABC ឬក៏ ABC ដើម្បីផ្ដល់ភាពងាយស្រួលដល់បងប្អូនក្នុងការហាត់រៀនចុចទៅតាមខ្ទង់នៃអក្សររបស់ផងយើងហើយលេខដែលលោកអ្នកបងប្អូនបានឃើញនេះគឺជាលេខនៃម្រាមដៃខាងស្ដាំបើជាទូទៅយើងផ្ដោតទៅលើដៃខាងស្ដាំសម្រាប់ថ្នាក់អកដងឬក៏ថ្នាក់អ្នករៀនអកក៏ដូចគ្នាសម្រាប់លេងចង្វាក់ហើយយើងមិនផ្ដោតទៅលើម្រាមដៃឆ្វេងទេដែលព្រោះដៃឆ្វេងជើងប្រើអក្សរអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំសូមធ្វើបទបង្ហាញទៅលើបទចម្រៀងយើងជួបជុំហើយនៅលើបទចម្រៀងយើងជួបជុំហើយគឺជាប្រភេទបទចម្រៀងរាំវង់អញ្ចឹងលោកអ្នកបងប្អូនជ្រើសរើសយកចង្វាក់រាំវង់ហើយជាទូទៅចង្វាក់រាំវង់ស្ថិតនៅក្នុងល្បឿនចាប់ពី130 140បាទដើម្បីយើងអាចលេខបានហើយឬក៏យើងអាចនិយាយថាជាចង្វាក់សេប៉ារ៉េចង្វាក់សេកាត់អញ្ចឹងនៅក្នុងបទចម្រៀងនេះខ្ញុំសូមធ្វើបទបង្ហាញជាមួយនឹងបទចម្រៀងយើងជួបជុំហើយបាទយើងជួបជុំហើយជាទូទៅនៅក្នុងបទចម្រៀងដែលលោកគ្រូបានរៀបចំជូនលោកអ្នកបងប្អូននេះគឺយើងមានអាំងត្រូខ្លីមួយសម្រាប់បង្ហាញលោកអ្នកបងប្អូនរបៀបនៃការលេងអាំងត្រូបទយើងជួបជុំហើយមានន័យថាខាងក្បាល introduction ហ្នឹងគឺយើងហើយលោកអ្នកបងប្អូននឹងឃើញណោត3តម្រួតលើគ្នាវាស្មើនឹងអាក័រដូដោយសារព្រោះយើងមានណោតដូណោតមីណោតសល់អញ្ចឹងយើងចុចមានហើយយើងអុកក៏បានភាសាហៅថាអុកក៏បានឬក៏យើងជ្រុំក៏បានដែរប៉ុន្តែអ្វីដែលសំខាន់លោកអ្នកបងប្អូនគាត់ថាប្រសិនបើយើងប្រើចង្វាក់តែយើងធ្វើយ៉ាងម៉េចដើម្បីយើងអាចអុក1 2 3ឬក៏ប៉ាប់យើងមានសញ្ញាមួយឈ្មោះថា synchro stop អញ្ចឹងប៊ូតុង synchro stop មានន័យថាប្រសិនបើយើងចុចជាប់វានឹងដើរអធិស្ឋានបាទតែបើយើងដកដៃវាដាច់តែបើយើងអុកបាទនេះសម្រាប់នឹងការប្រើប្រាស់ទៅលើមុខងារមួយប៊ូតុងហៅថា synchro stop អញ្ចឹងប្រសិនបើយើងទៅជាមួយនឹងចង្វាក់វាហាក់បីដូចជាលឿនតែខ្ញុំសូមលេងយឺតហើយខ្ញុំដកទៅលើប៊ូតុងមួយឈ្មោះថា ACMP មានថា Akapaman យើងទៅជាមួយដៃស្ដាំដៃឆ្វេងជាស្រ័យតើលោកអ្នកបងប្អូនមិនថាយើងចាប់ផ្ដើមយើងគិតទៅលើប៉ូសងអាក័រដែរមានណាបកតម្រង់មើលជាទី1មើលជាទី2មើលជាទី3ជាតម្រង់អាក័រដូអញ្ចឹងលោកអ្នកបងប្អូនគិតថាអាក័រដូយើងចុចខ្ទង់ដូខ្ទង់មីខ្ទង់សល់ប៉ុន្តែអ្វីដែលសំខាន់ខ្ញុំមានមេរៀនមួយដែលបានចង់បង្ហាញលោកអ្នកបងប្អូនយល់ពីរបៀបនៃការប្រើអាក័រត្រឡប់អញ្ចឹងយើងមីសល់ដូឬក៏សល់ដូមីមានន័យថាតម្រង់ melody ដែលយើងលេងអំបញ្ញមិញនៅក្នុងតម្រង់ intro នៃយើងជួបជុំហើយនេះគឺស្ថិតនៅក្នុងតម្រង់ប៉ូសងអាក័រមួយណាលោកអ្នកបងប្អូនគឺនៅតម្រង់មូលអាក័រត្រឡប់ទី1នៃអាក័រដូមានណាចាំមើលណាហើយយើងត្រឡប់កដៃតោះនេះលោកអ្នកបងប្អូនបាទអញ្ចឹងណយតោះមកយើងចូលក្នុងបទចម្រៀង melody
យើងយកកូនដៃលោកអ្នកបងប្អូនប្រសិនបើលោកអ្នកបងប្អូនបានចាប់អារម្មណ៍ទៅលើលេខគេដាក់លេខ1លេខ2លេខ2លេខ2 5 2 3 3 3 2 1គេចង់សម្ដៅទៅលើម្រាមដៃទី1ទី2ទី3ទី4ទី5ដើម្បីឲ្យយើងលេង melody របស់យើងហើយប្រសិនបើយើងដឹងថាតើធ្វើយ៉ាងម៉េចដើម្បីយើងអាចលេង melody នៅក្នុងបទចម្រៀងយើងជួបជុំហើយឬក៏បទផ្សេងៗបានខ្ញុំមានមេរៀនឲ្យរួចជាស្រេចសម្រាប់លោកអ្នកបងប្អូននៅក្នុងសម្រាប់ការលេង scale មួយហៅថា scale pentatonic scale pentatonic គឺមានថាគេដៅសំឡេងដែលយើងត្រូវលេងអញ្ចឹងយើងមានតែ5សំឡេងហ្នឹងទេទោះបើយើងចង់ត្រឡប់ឡើងមកលើក៏ដោយគឺនៅតែ5សំឡេងដដែលមានតែយើងលេងសំឡេងដែលយើងកំណត់រួចជាស្រេចហើយមានថាប្រសិនបើយើងបិទស្កុតវិញយើងកំណត់ថាស្កុតណាដែលយើងបិទនៅលើខ្ទង់គឺយើងសម្ដៅទៅលើខ្ទង់ដែលយើងលេងបាទខ្ញុំមានមេរៀនរួចទៅហើយលោកអ្នកបងប្អូនអាចតាមដាននៅក្នុង channel មហារិទ្ធរិនបាទអរគុណសូមបន្តមេរៀនយើងបន្តទៀតអញ្ចឹងប្រសិនបើយើងទៅជាមួយនឹង melody យើងជួអាក័រដូដដែលប្រសិនលោកអ្នកចុចខ្ទង់មួយក៏អាក័រដូក៏បានបាទអាក័រហ្វាក៏បានចុច3ខ្ទង់ក៏បានចុចខ្ទង់ហ្វាក៏បានដែរហើយបើ la minor យើងចុច la minor បែប do mi la ក៏បានលោកអ្នកបងប្អូនចុចខ្ទង់2មានរ៉ាមេដៃនៅ note laដៃចអល់នៅ note sol diez បាទអញ្ចឹងលោកអ្នកបងប្អូនអាចថាអានេះគឺជាខ្ទង់ la minor ដែរបាទអញ្ចឹងដូចសុំអធិស្ឋានសុំបន្តទៀតយើងជួជុំហើយមិត្តយើងនេះចូលអាកោហ្វាជើរំហើយបន្តអញ្ជើញរំអាកោហ្វាគុំនៅបងអនស្រីមានចូលអាកោ la minor ត្រង់កន្លែងនេះគឺយើងយកសល់នឹងយកអូនដៃរងចាំភៀវផ្ញើបាទរងចាំព្រមជាស្លៀកសងហាតាមរបៀបស៊ីវីឡៃរងចាំព្រមខ្ញុំធ្វើកាយវិការយឺតសម្រាប់អ្នកដែលមិនទាន់ចេះបើអ្នកចេះហើយគេគាត់ថាអូយធុញណាយឺតចឹងមើលអញ្ចឹងដឹងការណាចេះទេតែយូរទៅចេះដូចតែគ្នាអធិស្ឋានសូមទៅជាមួយចង្វាក់អញ្ចឹងយើងទៅជាមួយចង្វាក់សិនបាទយើងទៅជាមួយ melody 1 2 3 4បាទដោយសារមេតំណអ្នកបងប្អូនឃើញហើយ1 2ណាវាចង្វាក់វាលបឿន140មែនណាវាលឿន1 2 3ណា1 2 3 1បាទបងប្អូនបាទដោយសារបទចម្រៀងនេះដដែលបាទមានការឆ្លើយឆ្លងមានប្រុសមានស្រីជារៀង6វគ្គអញ្ចឹងទៅបទនេះយើងអាចច្រៀងជុំគ្នាបានបាទអញ្ចឹងសូមការអនុញ្ញាតទៅជាមួយចង្វាក់តែម្ដង
ตี ចឹងយើងសំការអនុញ្ញាតលេងម្ដងទៀតយើងទៅជាមួយនឹងអាំងត្រូយើងប្រើ synchro stop បាទដោយសារយើងមានអុកតោះអ្នកបងប្អូនបាទសូមម្ដងទៀតបាទសុំម្ដងទៀតបាទយើងនឹងទៅជាមួយអាំងត្រូបាទសុំបាទសម្រាប់ការទស្សនានិងការបង្ហាត់បង្រៀនពីយើងខ្ញុំពីគ្រូមហារិទ្ធបាទខ្ញុំជឿជាក់ថាលោកអ្នកបងប្អូននឹងយល់ច្រើនពីរបៀបនៃការប្រើទាំងម្រាមដៃទាំងការយល់ទៅការប្រើប្រាស់ជាមួយនឹងអក្សរភ្លេងដូរ៉េមីមានន័យថា A B C D ទៅតាមភាសា musical alphabet នៅពេលនេះគ្រូមហារិទ្ធសូមអរគុណសម្រាប់អ្នកបងប្អូនសម្រាប់ការគាំទ្រ channel មហារិទ្ធហើយប្រសិនលោកអ្នកបងប្អូនចំណាប់អារម្មណ៍ក្នុងការជាវសិភៅបាទយើងមានមេរៀនមួយឈុត4ក្បាលសម្រាប់សផលលោកអ្នកបងប្អូនក្នុងការរៀនជាមួយនឹងអក្សរភ្លេងពីព្រោះគ្រូមហារិទ្ធចង់ផ្ដោតទៅលើបច្ចេកទេសចង់ផ្ដោតទៅលើមេរៀនដើម្បីលោកអ្នកបងប្អូនយល់ទៅលើការអនុវត្តទៅលើបច្ចេកទេសមេរៀននៃរៀនទៅលើជំនាញផ្នែកអក្សរហើយគ្រូមហារិទ្ធយកចិត្តទុកដាក់សម្រាប់លោកអ្នកបងប្អូនសម្រាប់អ្នកដែលចូលចិត្តស្រឡាញ់ទៅលើជំនាញអក្សរបាទនៅពេលនេះសូមអរគុណបាទសូមជម្រាបលា